សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំសម្រាប់ថ្ងៃនេះពួកខ្ញុំបានជិះឆ្វែលេងជុំវិញហងតូច small tour ណាតែនេះខ្ញុំជិះមកដល់កសិនកុយចង់ដើរទៅភាសាកូនតិចដល់ឆ្លងស្ពានគេហ្នឹងណាហើយត្រូវនឹងក្មួយខ្ញុំហ្នឹងគាត់ចិត្តត្រឡប់ទៅវិញហើយបងប្រុសខ្ញុំនេះមួយស្រីខ្ញុំណាហើយជា2ថ្ងៃទៅគាត់ត្រឡប់ទៅវិញហើយគាត់ fly back to Denmark ចឹងណាទៅកាន់ហែវកែណាណាហើយតែបានមកកងមួយគាត់ចឹងទៅក៏មកផ្លែតាហើយគាត់ចង់ជិះផាសស្អាតអស់ក៏ជូនគាត់មកប៉ុន្តែបានយូរទេបងប្អូនឯងក៏ដាលកំយត់ខ្ញុំនាំគាត់ដាលចង់ហត់លេងចឹងណាដល់ពេលចេញមកវិញស្លាប់តេងហ្នឹងតេងលក់រហូតដល់ផ្ទះដៅចាំងភ្នែកឃើញអញ្ចឹងក្តៅម៉ោង9ព្រឹកជាងឯណាមិនដែរមានអារម្មណ៍ថាក្តៅហើយអត់មានកម្រងមានដំបងថាចូលទេមិនសិនជាដឹងដាក់មួកដាក់ឆ័ត្រអីមកហើយយូរទៅអ្នកដែលថាចង់មកលេងអីទាំងព្រឹកទាំងល្ងាចមានមួកមានឆ័ត្រអីទៅវាល្អអញ្ចឹងណាព្រោះនៅក្នុងភាសាក្តៅពេលវាចាំងទៅថ្មទៅវាចាំងមកភ្នែកយើងអញ្ចឹងណាក្មួយប្រុសញោមហើយនិងក្មួយស្រីគេកាន់ដៃគ្នារត់គេលេងមួយគ្នាអញ្ចឹងណានេះមកដល់ក្នុងដំណឹងហើយបងប្អូននេះអេធីណាវីដេអូលោកនឹងរៀងខ្លីបងប្អូនជិះឆ្វាលវងតូចដែរថាបានថតចឹងណាឥឡូវជិះមកដល់កសិនកូវិញហើយដល់ត្រឡប់ទៅផ្ទះវិញហើយបាយបាយអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត